មុនការប្រកួតលនបញ្ញាថាមិនខ្លះលោកកេនម៉ៅ លនបញ្ញាតាំងចិត្តថាខ្លួននឹងរៀបចំការប្រកួតនេះឲ្យបានល្អដើម្បីសាងកិត្តិយសក្នុងវិស័យគុនខ្មែរជាអ្នកស្នងមរតកគុនខ្មែរនៅលើសៃវៀនគុនខ្មែរនាសៃវៀន CNC នេះតែម្ដង។ ឯខាងភាគីថៃក៏អះអាងដូចគ្នាកៅឡានពេលេបុរីរ៉ាំបានសម្ភាសគាត់ហើយគាត់ថាមកនេះអត់មានយកភាពភ័យខ្លាចមកទេមកក្នុងនាមជាអ្នកគុណនិយមមួយអ្នកដែលចង់ស្ពាយកិត្តិយសទៅប្រទេសរបស់ខ្លួនវិញ។ ដូច្នេះសូមប្រិយមិត្តដល់សម្លេងខ្លាំងខ្លាំងជូនដល់បង្គោលខៀវមួយទៀតមកកាឡានពេលេបុរីរ៉ាំ បាទទទួល CNC ផងដែរ។ បាទកញ្ញាដ៏ស្រស់ស្អាតបានបង្ហាញផ្លាកបាទបង្ហាញផ្លាករូបសាន round 1 បាទអាទឹកទី1។ បាទទស្សនាការប្រកួតគូអន្តរជាតិទី1ទឹកទី1គុនខ្មែរនិងគុនថៃគុនខ្មែរលនបញ្ញាគុនថៃកៅឡានពេលេបូរីរ៉ាំចូលដល់ភ្លាមស្វាគមន៍មួយជើងស្ដាំរបស់បញ្ញាឥឡូវបាទថាទំពាំងស្នងស្រីបាទក្មេងៗច្រើនបាទដែលកំពុងតែលូតលាស់នៅក្នុងក្លឹបបាទក្រសួងការក្នុងសមាគមកីឡាបណ្ដាក្រសួងការពារជាតិដល់ខ្លួនរបស់បញ្ញាក៏ចូលទៅតិចធាក់ស្ដាំទៅដល់ផ្ទៃមុខរបស់បញ្ញាទាត់ស្ដាំសងមកវិញរបស់បាទកៅឡានកែងរបស់បញ្ញាកើចូលបង្កោងធ្វើឲ្យមិនកើតលោកញ៉ាកដាលបងសំខាន់អន្តរគមមកកដាលលោកោផិតជាមកកម្លាំងរុសានដកឆ្វេងធាក់ក្រោមរបស់កៅឡានធាក់ក្រោមរបស់កៅឡានដាច់ទល់អត់ទល់អត់ជ្រាយទេឆក់ដងខ្លួនរបស់បញ្ញាដូចំហចាក់ជង្គង់របស់បញ្ញាជង្គង់ស្ដាំបញ្ញាបិទដៃរបស់បញ្ញាបានអកកែងក្នុងរបស់បញ្ញាទៀតចាក់ជង្គង់ទល់ដើម្បីទប់ការពារការវាយវែងរបស់បញ្ញាមកវិញបាទសម្រាប់កៅឡានបោះជង្គង់របស់បញ្ញាល្អមែនទែនបូតចាក់ជង្គង់របស់បាទកៅឡានសងបូតទៅបូតមកចាក់ជង្គង់ក្នុងរបស់កៅឡានជង្គង់ទិញពីខាងរបស់បញ្ញាចាក់ក្នុងរបស់កៅឡានចាក់ខាងក្រៅចូលក្នុងរបស់បញ្ញាកោះមុខដេញដៃបូតទៅបូតមកដោះរើដោះមករឿងខ្លួនលោកកញ្ញាកដាលមកសុខុនញែងមកកដាលលោកគោបាទរុនសានចាត់ជើងក្រោមរបស់បញ្ញាហើយអ្វីពិសេសនោះគឺបើបញ្ញាបានយកឈ្នះទៅលើកីឡាករបាទថៃគឺក្រុមហ៊ុនរុនសានបាទនឹងលើកទឹកចិត្តបាទបន្ថែម100ដុល្លារទៀតបាទបើសិនជាកីឡាករខ្មែរឈ្នះកីឡាករថៃបាទក្រុមហ៊ុនពិតជាបើកម្លាំងរុនសាននឹងឧបត្ថម្ភបន្ថែមលើតម្លៃខ្លួន100ដុល្លារបាទពិតជាអស្ចារ្យមែនទែនបាទក៏សូមអរគុណដល់ក្រុមហ៊ុនរុនសានផងដែរបាទសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅជំនួសកីឡាករផងដែរបាទបូតចាក់សោរឹបកទុករបស់កៅឡានតែពោតចាក់សោទុកនេះមិនមែនពោតដើម្បីខ្លាចទេគឺពោតដើម្បីបញ្ចុះកម្លាំងរបស់បញ្ញាសិនតែយ៉ាងណាក៏បញ្ញាក៏មិនទាន់ចុះស្រុតអីដែរបាទសម្លេងចប់ទឹកទី1បាទសូរិន Royal Jelly លាក់នឹងធាតុផ្សំជាពិសេសបំផុតនោះគឺបាទក្លូកូរ៉ូណូឡាតូនបាទដែលជាអាកំបាំងដ៏សម្ងាត់ធ្វើឲ្យរាងកាយខ្វាំមុនពិតជាកម្លាំងរុសានធម្មពលខ្លាំងជាងដំរីសាទស្សនាការប្រកួតទឹកទី2គូអន្តរជាតិទី1គុនខ្មែរលនបញ្ញាគុនថៃកៅឡានពេលេបុរីរ៉ាំចូលដូកែងរបស់កៅឡានលនបញ្ញាចូលក្តោបតាមវេទិកានៃការហាត់គុនរបស់លោកគ្រូធនសុភានិងលោកគ្រូទឹកឡៃហើយមានរៀបច្បងរបស់គេផ្ទាល់មើលសុភាមកឲ្យទឹកផ្ទាល់តែម្ដងកែងរបស់បញ្ញាដូដៃដេញទៅបូតរបស់បញ្ញាបូតខាងក្រៅកៅឡានបូតពីក្នុងជង្គង់របស់បញ្ញាទាស់មុខរបស់បញ្ញាកាក់ជង្គង់កាត់ កែងបត់របស់បញ្ញាជង្គង់របស់កៅឡានជង្គង់សងទៅមកដាល់ស្ដាំរបស់បញ្ញាលោកកញ្ញាកដាមសុខុនញ៉ៃមកកណ្ដាលលោកអូភរិយាកម្លាំងរុនសានធាក់ចេញរបស់កៅឡានធាក់សងពុកកែងក្នុងរបស់បញ្ញាបោះឆ្វេងរបស់បញ្ញាទាត់ជើងក្រោមរបស់កៅឡានជង្គង់ដោតចាក់ក្នុងជង្គង់ដោតតែចាក់ពីលើចុះក្រោមរបស់បញ្ញាតែមិនជាធ្ងន់ធ្ងរយ៉ាងណាក៏នៅតែព្យាយាមវាយឲ្យតតែបានធាក់របស់កៅឡានសងទាត់ឆ្វេងរបស់កៅឡានផ្លាស់ទីថយក្រោយរបស់កៅឡានចាក់ជង្គង់ទប់របស់កៅឡានជង្គង់សងរបស់បញ្ញាមកវិញលោកញ៉ាងកដាលអន្តរគមមកកដាលទាត់ផ្ដាច់ជង្គង់ក្រោមរបស់កៅឡានធាក់ចេញរបស់កៅឡានឆ្វេងខែមស្ដាំរបស់បញ្ញារឹតតែល្អគោចាក់ជង្គង់របស់បញ្ញាចាក់ជង្គង់បញ្ញាកែងរបស់បញ្ញាជង្គង់កៅឡានជង្គង់បញ្ញាលោកបញ្ញាកដាលមកសខុនអន្តរគមមកកដាលសវៀនសាជាថ្មីធាក់ទាត់ក្រោមរបស់កៅឡានកែងបត់តែត្រូវបាទកៅឡានប្រើបច្ចេកទេសបាទកាត់ចង្វាក់ឲ្យបញ្ញាផុតចំហគាត់វិញជើងក្រោមតែរអិលវិញបាទវិញស្ដាំរបស់បញ្ញាជង្គង់កាត់របស់កៅឡានបោះមុខដេញដៃដោតជង្គង់ដាក់ស្ដាំចាក់ស្ដាំរបស់បញ្ញាស្រែកដាល់របស់លោកបញ្ញាធាក់ចេញរបស់កៅឡានទាត់ឆ្វេងកៅឡានបោះបាទឆ្វេងរបស់បញ្ញាល្អណាស់អូចាក់ជង្គង់សងរបស់កៅឡានជង្គង់ឆ្វេងកែងស្ដាំរបស់បញ្ញាកែងស្ដាំថែមទៀតរបស់បញ្ញាបាទគុណខ្មែររបស់យើងគឺលនបញ្ញាគុណថៃកៅឡានទៅលេបុរីរ៉ាំមកខេត្តបុរីរ៉ាំអត់ឆ្វេងជើងក្រោមរបស់កៅឡានបំផ្លាស់ទីថយក្រោយទាត់ស្ដាំរបស់កៅឡានជង្គង់របស់បញ្ញាពិតជាបាទតាំងចំហវាយមិនខ្លាចបាទជង្គង់ជាមួយនឹងកៅឡានទេបាទថាដងខ្លួនចប់ទឹកទី2មិនថាសន្លប់មិនថាឈ្នះដោយបន្ទូភេសជ្ជៈគ្រូសាននឹងឧបត្ថម្ភចំនួន$100បាទសូមអរសាទរបាទសូមអរសាទរដល់បាទកីឡាករគុណខ្មែររបស់យើងមកដែរបាទគឺលោកបញ្ញាក៏ថ្លែងអរគុណដល់លោកសាធាស្ថានភាពគុណទី3បន្តកែងរបស់កៅឡានតែចាក់ចង្កេះរបស់កៅឡានចាក់ចង្កេះរបស់កៅឡានបាទចាប់ចង្កេះឲ្យពងចង់បោកតែបញ្ញាមិនមែនទៅលងមូលឲ្យបោកស្រួលទេមានបច្ចេកទេសពិតមានបច្ចេកទេសបាទបង្កោងកាត់ដូចគ្នាបង្កោងតក់ទៅចាក់ឆ្វេងរបស់បញ្ញាដាក់ស្ដាំថែមមួយទៀតជង្គង់របស់កៅឡានជង្គង់បញ្ញាលោកបញ្ញាកដាមសុខុនញែកមកកណ្ដាលឡូហ្គោវរុន33ត្រៃដាល់ឆក់ដងខ្លួនរបស់បញ្ញាទាត់កាត់របស់កៅឡានទាត់ឆ្វេងទាត់ឆ្វេងទាត់ឆ្វេងរបស់កៅឡានតែចូលវាយដោយមិនញើតរបស់បញ្ញាដាក់ស្ដាំបញ្ញាជង្គង់របស់កៅឡានដាក់ស្ដាំរបស់បញ្ញាខ្វះមុខជង្គង់របស់បញ្ញាចាក់ជង្គង់ខ្វះមុខបាទកៅឡានក៏មានបច្ចេកទេសកាត់ចង្វាក់បញ្ញាក៏មានបច្ចេកទេសបំភាន់ស្មារតីឲ្យកៅឡានក៏ញើតដូចគ្នាដែរចាក់ជង្គង់សងរៀងខ្លួនពោកកតែបញ្ញាមិនចាញ់ចំហកៅឡានដាច់ខាតធាក់កាត់ចូលចាប់របស់បញ្ញាខ្ទាស់មុខខ្ទាស់ដួលអត់ដួលទេបញ្ញារក្សាចំហចាក់ជង្គង់បានដាល់ដងខ្លួនបញ្ញាពោតចាក់ទល់របស់កៅឡានតែបញ្ញាកំពុងតែបាទរកកន្លែងវាយក្រោមមិនបានជង្គង់ក្នុងមិនកើតវាយពីលើវិញក៏នៅតែបានដាល់ស្ដាំរបស់បញ្ញាជង្គង់ស្ដាំរបស់បញ្ញាជង្គង់របស់កៅឡានដាល់ស្ដាំរបស់បញ្ញាជង្គង់ទៅវិញទៅមកលោកកញ្ញាកដាមសុខុននន្តរគមសាជាថ្មីមកកណ្ដាលលោកវភរិយបើកម្លាំងរុនសានអូទាត់កាត់ដាក់ស្ដាំថែមទៀតចាក់ជង្គង់ឆ្វេងរបស់បញ្ញាជង្គង់ឆ្វេងបញ្ញាជង្គង់ស្ដាំបញ្ញាចាក់ដោតបានទៅដោតទប់សម្រាប់កៅឡានបញ្ញាទើបតែចាក់ដោតចូលមួយទំហឹងកែងរបស់បញ្ញាជាបន្តទៀតលោកអ្នកកដាលញ៉ៃមកកណ្ដាលតើយ៉ាងម៉េចតើហើយបាទកម្លាំងរបស់កៅឡានដូចជាប្រើបច្ចេកទេសទុនប្រាប់រឹងទៅលើបញ្ញាមិនបានលទ្ធផលសោះតែបញ្ញាប្រើបច្ចេកទេសបំភាន់ទាំងបាច់ទាំងបច្ចេកទេសបានល្អណាស់ កូតប្រមូលចាប់ខាងក្រោមតែបញ្ញាមិនឲ្យចាប់បានស្រួលមែនបាទពិតជាក្បាច់ក្រាបក្បាច់ល្អណាស់បាទសម្រាប់កីឡាករបង្គោលក្រហមវិញក្មេងលនបញ្ញាហើយក្រោយទាត់កាត់របស់បាញ់របស់កៅឡានតែសងជើងគ្នាដើរស្ដាំបញ្ញាហើយចូលបោះជង្គង់ដើរកាត់ចូលជង្គង់របស់កៅឡានចាក់ពីលើចុះក្រោមដើរឆ្វេងរបស់បញ្ញាចូលជង្គង់របស់កៅឡានចូលដើរស្ដាំរបស់បញ្ញាបោះឆ្វេងរបស់បញ្ញាជង្គង់ទល់របស់កៅឡានដើរស្ដាំរបស់បញ្ញាយកបញ្ញាកដាលអន្តរគមមកកដាលសង្វៀនសាយថ្មីហើយស្រែកដើរសាយជាថ្មីដូចគ្នាគាត់ឆ្វេងតែផ្ដាច់ទៅក្រោមចប់ទឹកទី3សូមធ្វើឲ្យរាងកាយមាំមួនបាទពិសេសមកកម្លាំងគ្រួសារធម្មពលកម្លាំងគ្រឿងដើម្បីសារទស្សនាការប្រកួតជាបន្តបុត្រាជាតិទី1ទឹកទី4ចាក់ចេញរបស់កៅឡានធាក់សងរបស់បញ្ញាចាក់តាក់ចំហដើរចូលវាយស្ដាំជង្គង់ស្ដាំសងជង្គង់ស្ដាំរបស់បាទកៅឡានជង្គង់របស់បញ្ញាជង្គង់ឆ្វេងស្ដាំបញ្ញាកែងរបស់បញ្ញាជង្គង់របស់កៅឡានជង្គង់ឆ្វេងរបស់បញ្ញាដូចយ៉ាងកដាលអត់ខនស្រែកទុកជាបន្តធាក់ទុករបស់កៅឡានបំឡាទីថយក្រោយចូលវាយរបស់បញ្ញាជង្គង់របស់បញ្ញាកែងអត់ត្រូវកោងខ្លួនលើកតាមទៅតែត្រូវកៅឡានទល់ជាប់ធ្វើអីអត់កើតលោកញ៉ាកដាក៏ញែកតើឆក់ឆ្វេងចាក់ជង្គង់ទល់របស់កៅឡានឆក់ជង្គង់ពីក្រោយរបស់បញ្ញាជង្គង់របស់បញ្ញាជង្គង់ស្ដាំរបស់បញ្ញាជង្គង់ស្រាលទប់មកវិញរបស់កៅឡានបានទៅបន្ទប់កែងរបស់បញ្ញាចាក់ជង្គង់ទល់របស់កៅឡានជង្គង់របស់បញ្ញាបាទសូមសរសើរសម្រាប់បងអូនបាទលោកបញ្ញាពិតជាបច្ចេកទេសល្អមែនទែនបាទមានក្បាច់បង្ក្រាបក្បាច់មានអាវុធបាទការពារល្អមែនទែនជង្គង់របស់បញ្ញាជង្គង់បញ្ញាក្រោយបំលាស់ទីកាត់ចង្វាក់អត់បានបញ្ញាដូរចូលវាច់កែងស្ដាំចាក់គុំចេញចាក់គុំក្នុងចូលរបស់កៅឡានបោះគុំកាត់មកវិញរបស់បញ្ញាកែងរបស់បញ្ញាបោះមុខចាក់គង់ស្ដាំរបស់បញ្ញាបាទដល់ចូលលឿនរបស់បញ្ញាបាទហក់ដងខ្លួនចូលមុខចាក់គង់ស្ដាំរបស់ដើរបាទទាំងស្ដាំទាំងឆ្វេងបញ្ញាធ្វើបានល្អដូចគ្នាបាទមិនថាជង្គង់មិនថាដើរមិនថាកែងមិនថាទាត់បាទពិតជាល្អមែនទែនទាត់ស្ដាំគង់ស្ដាំរបស់បញ្ញាចាក់គង់សងរបស់កៅឡានមកវិញដល់ស្ដាំដល់ឆ្វេងបោះគង់ស្ដាំល្អណាស់របស់បញ្ញាជង្គង់ស្ដាំថែមទៀតកៅឡានកំពុងតែបូតទល់បោប្រមូលតែប្រមូលរកកន្លែងការពារខ្លួនទេបាទសម្រាប់កៅឡានរបស់បញ្ញាលើកខោសម្លឹងគោលដៅសាយជាថ្មីឲ្យចូលទាត់កាត់តែឆក់ស្ដាំមកវិញជង្គង់កាត់របស់កៅឡានជង្គង់ដល់ឆ្វេងរបស់បញ្ញាជង្គង់របស់បញ្ញាជង្គង់តែត្រូវទល់ជាប់របស់កៅឡានលោកញកដាលមកសម្ផុតអន្តរភពមកកដាលសង្វៀនសាច់ថ្មីដើរចូលជាបន្តរបស់បញ្ញាដើរស្ដាំរបស់បញ្ញាជង្គង់របស់បញ្ញាតែត្រូវកៅឡានប្រើបច្ចេកទេសប្រុងបង្វិលផ្ដួលតែយ៉ាងណាក៏បញ្ញារក្សាចំហរឹងមាំមិនត្រុតមិនទ្រោមមិនជ្រាយទៅណាចូលទាត់របស់បញ្ញាទាស់មុខចាក់ឆ្វេងថែមទៀតទាត់សងរបស់កៅឡានទាត់កាត់របស់កៅឡានទាត់របស់បញ្ញាផុតទៅដល់ខ្សែសង្វៀនដូចយ៉ាងណាញែកចប់ទឹកទី4សម្រាប់មួយផ្លែសិនវិលមកវិញទឹកទី5សម្រាប់សម្រាំងនៅគុណភាពបាទសម្រាប់សុខភាពជាច្រើនប្រភេទដូចជាយិនសិនក្រហមតូរីន Royal Jelly លាក់នឹងលាក់ហើយធាតុផ្សំពិសេសបំផុតនោះគឺបាទក្លុយកូរ៉ូណូឡាតូនដែលជាអាចកំបាំងសម្ងាត់ធ្វើឲ្យរាងកាយមាំមួនចាក់មកកម្លាំងរុនសានដល់ធម្មពលផ្លាស់ជាបរិសាទស្សនាការប្រកួតជាបន្តទឹកទី5ហើយទឹកផ្លែគ្រាប់គុណខ្មែរលនបញ្ញាគុណថៃកៅឡានសងឆ្វេងស្ដាំរបស់បាទកៅឡានទៅវិញចូលកែងរបស់កៅឡានចូលវាយកែងក្តាប់ដៃរបស់បាទកៅឡានតែបញ្ញារក្សាចំហលំនឹងសិនរក្សាលំនឹងសិនបាទឆ្វេងរបស់កៅឡានជង្គង់របស់បញ្ញាជង្គង់បញ្ញាដើរឆ្វេងរបស់កៅឡានបញ្ញាចូលចាប់រក្សាចំហលរក្សាលំនឹងបានល្អមកវិញបាទពិតជាអស្ចារ្យមែនទែនបាទសម្រាប់លោតបញ្ញាធាក់កៅឡានដើរឆ្វេងបញ្ញាទាស់មុខបង្វិលចាក់ជង្គង់កៅឡានជង្គង់បញ្ញាសងជង្គង់ស្ដាំបញ្ញា បាទពិតជាជួចិត្តមែនទែនបងប្អូនដែលទស្សនាផ្ទាល់នៅសង្វៀនគ្រូសានងើបឈរទាំងមិនដឹងខ្លួនភ្លេចខ្លួនជាមួយនឹងចង្វាក់តាមខ្លួនរបស់ប្រទេសទាំងពីរ។ បាទកាឡានអោបទុកសិន បញ្ញារសាចំហប្រមូលមកវិញ ព្រោះណាម៉ៃមិញចង់ស្ពឹកមកបន្តិចដែរ ដល់ស្ដាំរបស់ទាក់ដួលអត់ដួលទេ។ បាទបញ្ញារសាចំហទុកវិញ ជង្គង់របស់កៅឡាន ជង្គង់បញ្ញា កៃរបស់បញ្ញាស្ទើរជង្គង់របស់កៅឡាន លើខោបន្តិច ពុកកែងរបស់បញ្ញា ទាស់ដួលអត់ដួលទេ ដល់ស្ដាំរបស់បញ្ញា ជង្គង់របស់បញ្ញា ជង្គង់បញ្ញា បាទមិនសរសើរមិនបាន មកសម្រាប់បាទលនបញ្ញាគុណខ្មែរអ្វីក្មេង បាទសម្រាប់ការប្រកួតអន្តរជាតិគាត់នៅទីនេះគឺលើកទី1ទេ បាទនៅ CBS។ ជង្គង់បញ្ញា ជង្គង់បញ្ញា លោកញ៉ាកដាញែកមកកណ្ដាលសង្វៀន បាទកៅឡានមកពីក្បាលខ្លួនឯង បាទតាមបុកកែក្នុង ជង្គង់ឆ្វេងបញ្ញា បាទជង្គង់ស្ដាំបញ្ញា ជង្គង់ស្ដាំបញ្ញាទៀត ជង្គង់ស្ដាំបញ្ញា បាទមិនសរសើរមិនបាន មកសម្រាប់បងអូនប្រុស បាទលោកបញ្ញាដើរចូលជាបន្ត សម្រាប់បញ្ញាលត់ជង្គង់ហោះស្ដាំ ទាស់មុខរូបកែង ដាល់ខ្លីដាល់វែង គឺបញ្ញាធ្វើបានទាំងអស់។ បាទហើយលោកយ៉ាងណាស្រែកដើរជាបន្ត ឲ្យចូលជាចំហវិញ ឆក់ បាទស្ដាំ គាត់កាត់ដាល់ស្ដាំ ដាល់ស្ដាំ ដាល់ស្ដាំរបស់បញ្ញា ជង្គង់ស្ដាំបញ្ញា។ បាទសូមអធិស្ឋានសម្រាប់ការថារិបាយចង់បែកសម្លេង បាទសម្រាប់ការប្រកួតបាទរបស់គុណខ្មែរលនបញ្ញា គឺថាល្អពេក បាទល្អពេក។ បាទទាត់កាត់របស់កៅឡាន ទាត់កាត់កៅឡាន តែឈាមច្រមុះខ្លាំងហើយ ជង្គង់បញ្ញា ជង្គង់បញ្ញា ដាល់ឆ្វេង ជង្គង់កៅឡាន ជង្គង់បញ្ញា ជង្គង់បញ្ញា ទាស់មុខពោកកែងរុះថែមទៀតរបស់បញ្ញា ចប់ដឹកទី5 ត្រូវហើយ ពិតជាជក់ចិត្តខ្លាំងណាស់ បាទពិតជាជក់ចិត្ត តែបញ្ញារសាចំហឡើងមកវិញ។ បាទប្រាំទឹកពេញទឹកទីកំឡោះវ័យក្មេងលន់បញ្ញាគុណខ្មែររបស់យើងធ្វើបានល្អ គាំទ្រទេ លទ្ធផលមិនទាន់ដឹង តែយ៉ាងណាក៏ជក់ចិត្តឆក់យកបេះដូងទស្សនិកជន មិនថាទីនេះ មិនថាតាមនៅគេហដ្ឋាន ហើយបានបេះដូងខ្ញុំតែមួយទៀតហើយគុណខ្មែរ។ ទស្សនិកជនរៀនព្រឺសបល់ ព្រឺសបល់ ការប្រកួតពេញ5ទឹក ក៏ក្រើកពេញសៃវៀនគ្រូនសាន ក៏កើកពេញកែឋានបងប្អូនដែលនិយមគ្រប់គ្រងវិស័យគុណខ្មែរ ក៏ក្រើកអ្នកស្រុកព្រៃវែងរបស់លនបញ្ញា ពិតជាក៏ក្រើកមែនតើនៅលើសៃវៀនគ្រូនសាន។ មុននឹងប្រកាសលទ្ធផល សូមសម្លេងស្វាគមន៍មួយសិនមក សូមសម្លេងដល់ព្រៃវែងផង។ ចៅក្រមទាំង5រូបបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយឯកច្ឆន្ទ ដូច្នេះជ័យជំនះបានទៅលើបង្គោលក្រហមលោកអាយ៉ា។ អូហូយ បាទហើយក៏សូមគោរពបាទនាយកគ្រប់គ្រងរបស់ក្រុមហ៊ុនភេសជ្ជៈគ្រុនសាន បាទឡើងឧបត្ថម្ភនិងលើកទឹកចិត្តដល់គុណខ្មែរលនបញ្ញាចំនួន100ដុល្លារ ស្មើនឹងទឹកប្រាក់បាទជូនដល់គុណខ្មែរ។ បាទសូមអរគុណដល់ភេសជ្ជៈគ្រូនសានធម្មពលខ្លាំងជាងដំរីសា បាទសូមអរគុណ។ បាទ។